夹都会委屈都得。我带他们干的就好不看他。การตั้งต้นกรรมประจบพวกกัมพูชีเมียนดำไรสมานังสำลับปะประชันปนใต้มันไม่เมียนในท่ากัมพูชีอัดหูป้ายหูป้ายนั่งจะเมียนโอเคบอสนากรองตึ้งมาพี่กันนะป้าขยมคลาดบองโอ้ถักขยมหนียีไปพนาពីព្រោះវាជាចរិតសិនបងប្រុសប្រាជ្ញយើងយើងអត់អាចនិយាយប្រផ្លោប្រផ្លោដោយពួកអាដែងនៅក្រៅស្រុកឡើយយើងមិនអាចនិយាយប្រេះផ្ដាស់ពីព្រោះអង្គប្រុសប្រាជ្ញរបស់យើងគឺជាអ្នកគោរពច្បាប់ពេលណាយើងនិយាយអ្វីគ្មានភ័ស្តុតាងពេលណាយើងនិយាយអ្វីគ្មានអំណះអំណាងតលៃក៏ត្រឹមត្រូវតាសវណ្ណនេះអាចត្រូវគេវាយខ្នោះស្អែកក៏បានដែរបងប្អូនឲ្យយល់ណាពីព្រោះខ្ញុំនៅកណ្ដាលទីក្រុងភ្នំពេញវាខុសពីអាសូនតារាវាខុសពីអាសូនណារ៉ូវាខុសពីអាប៊ុនតាញ់វាខុសពីអាឡុងវានិយាយស្អីក៏បានដែរពីព្រោះពួកវាជាអ៊ុទៀមក្រៅច្បាប់បងប្អូនយល់ដែរទេមនុស្សរស់នៅក្រៅច្បាប់វាថាមិនក៏បានតែយើងវាអត់បានអញ្ចឹងក៏បីតែយើងនិយាយអីមួយត្រូវតែអះអាងដោយហេតុផលត្រឹមត្រូវដូច្នេះហើយបានជាខ្ញុំចង់ចាក់ចង់ចែករំលែកបញ្ហានេះអញ្ចឹងចង់ផ្ដាំហើយអង្វរកដល់បងប្អូនសកម្មជនសង្គ្រោះជាតិទាំងឡាយដែលកំពុងតែសង្ឃឹមថានឹងបានទទួលលោកសំរងស៊ីមកចូលស្រុកសូមបងប្អូនកុំបញ្ចេញសកម្មភាពអ្វីដែលអាចធ្វើឲ្យបងប្អូនធ្លាក់ក្នុងអន្ទាក់នៃសំរងស៊ីអសោះសំរងស៊ីកំពុងតែចង់ឲ្យបងប្អូនជាប់គុកតែឥឡូវនេះរាជរដ្ឋាភិបាលលោកថាបើជ្រុលជាវាប្រងតែដក EVA ហើយអញ្ចឹងអូខេចាត់ការពួកឯងណែឲ្យយល់ណាបងប្អូនយល់ឬមិនយល់អ្វីដែលខ្ញុំបញ្យល់មិនមាញ់ម្ដងទៀតលោកនាយករដ្ឋមន្ត្រីលោកបានស្រែកពីល្ងាចមិញថាបើជ្រុលជាអញ្ចឹងទៅហើយទៅតាមងណាហឹមហើយបងប្អូនកុំគិតថាគ្នាអញប៉ណេះមើលអ្នកប៉ណេះសែនអ្នកហើយរកគុកណាដាក់បានអត់ទេជាមួយកម្ពុជាងាយណាស់ងាយណាស់បងប្អូនបងប្អូនហក់មកប្រមាណក៏បានដែរប្រយ័ត្នណាហើយខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរនេះណាទៅមុនគេគឺជាប៉ាន់ជាគំរូស្អាប់តាន់អត់ចាប់បងប្អូនតា4 5នាក់តា4 10នាក់ហ្នឹងអារាប់មើលអ្នកទៀតក្រាបដូចកទេលគ្មានណាហ៊ានទេជឿខ្ញុំណាបងប្អូនអញ្ចឹងបងប្អូនតាងើបឡើងតាបងប្អូនដើរទូធ្វើមុនគេធ្វើទូឯងមុនគេបងប្អូនជាអ្នករងគ្រោះបងប្អូនកុំសង្ឃឹមថានឹងអាចនាំគ្នារាប់មើលអ្នកមកដើរចូលគុកដោយពោះអដែងវាស្រែកពីក្រៅមកថាតើហ៊ុនសែនរកគុកឯណាដាក់បានវាបានតែស្រែកតែវាមិនមែនជាអ្នកមកជាប់គុកជាមួយបងប្អូនឯណាយើងឯនេះជាអ្នករងគ្រោះពួកវាបានតែស្រែកក្នុង Facebook ទេពួកវាបានតែស្រែកនៅឯក្រៅច្បាប់ទេពួកអារត់ចោលជាតិពួកអាចង្រៃជាតិវាអត់ដែលគិតអំពីការលំបាករបស់យើងឯណាមែនអត់ឥឡូវបងប្អូនគិតមើលណាបងប្អូនតាមទីមកាហ្វេទាំងឡាយពេលស្ដាប់ Facebook ក្តីស្ដាប់ YouTube ក្តីនាំគ្នាពិចារណានិយាយនេះគឺសម្រាប់ខ្មែរប្រឆាំងនៅក្នុងស្រុកស្ដាប់ហើយយកទៅគិតចោះតើគោលបំណងរបស់ខ្ញុំនេះចង់បានអីខ្ញុំអង្វររាជរដ្ឋាភិបាលជំនួសបងប្អូនមកសារហើយតែម្ដងនេះខ្ញុំដឹងថារាជរដ្ឋាភិបាលលោកនឹងមិនស្ដាប់ការអង្វរករបស់អង្គប្រជាយើង
ម្ដងទៀតឡើយគេនឹងចាត់ការបងប្អូនតិចថាមិនជឿតិចតែចេញឃ្លីបអីណាខ្ញុំនៅអរិញណែប្រទីមានជ័យខ្ញុំនឹងបញ្ញាចិត្តទទួលលោកប្រធានសំឡងស៊ីប្រយ័ត្នតែស្រេចហើយស្អែកឡើងខ្នោះទៅដល់ផ្ទះបណ្ដោយចាប់ពីម៉ោងនេះតទៅចាប់ពីថ្ងៃនេះតទៅសភាពការខុសពីមុនណាបងប្អូនណាយល់ទេខ្ញុំនិយាយពាក្យហ្នឹងជួយប្រាប់តតគ្នាផងណាជួយ share វីដេអូនេះជួយ share ដំណឹងនេះចែកចាយឲ្យដល់បងប្អូនញាតិចិត្តនិងឆ្ងាយឲ្យបានដឹងដំណឹងដល់គ្រោះថ្នាក់នេះផងហើយបងប្អូនធ្លាប់ជឿលើមាត់ខ្ញុំអត់ខ្ញុំតែកុហកបងប្អូនពីកាលកុហកបងប្អូនបានស្អីមកឲ្យខ្ញុំហើយបំភ័យបងប្អូនបានអីមកឲ្យខ្ញុំខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនមានសេរីភាពធ្វើស្រែក៏ធ្វើទៅធ្វើចំការក៏ធ្វើទៅរកស៊ីអីក៏ចេះតែរកទៅបើសំរាំងស៊ីគាត់មកជារឿងរបស់គាត់ឲ្យគាត់មកទៅចាំបាច់យើងយកដើមទ្រូងរបស់យើងយកជោគវាសនារបស់យើងយកសេរីភាពរបស់យើងទៅរងជំនួសសំរាំងស៊ីមុនធ្វើអីគេមិនតាន់មកដល់ផងយើងជាប់គុកមុនបាត់ហើយយុត្តិធម៌សម្រាប់យើងអត់យល់ដែរទេយល់ដែរទេអំណាចនៅក្នុងដៃណារាជរដ្ឋាភិបាលណាគេមានគប់ក្រន់ទាំងអស់តាំងពីភូមិក៏គេដឹងថាបងប្អូនកំពុងខុយផឹកកាហ្វេនៅកន្លែងណាចង់និយាយរឿងអីគេដឹងថាបងប្អូនគិតថាបងប្អូននឹងធ្វើអីមួយនឹងគេមិនដឹងឬមួយក៏យ៉ាងណាបងប្អូនកុំមើលស្រាលកុំមើលស្រាលថាពួករាជការអស់នេះភ្លើចៃមកអញ្ចឹងស្អីក៏វាអត់ដឹងមែនអញ្ចឹងទេគេអត់តន់ដល់ពេលវេលាដែលត្រូវគេដឹងកំពិតគេដឹងហើយខុសសុំកែពាក្យគេអត់តន់ដល់ពេលវេលាដែលគេត្រូវធ្វើហើយបើមិនជឿទេសាកលុំមើលទៅអាហ្នឹងមួយនៅមានរឿងមួយទៀតខ្ញុំចាប់អារម្មណ៍ពាក្យសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានពោលពាក្យមួយម៉ាត់ថាលោកនឹងមិនតបតជាមួយនឹងអាមសៀសំរាំងស៊ីតទៅទៀតទេទុកឲ្យវាព្រុសតបទៅវាទៅគាត់បានស្នើសុំឲ្យមន្ត្រីរបស់គាត់ក្រោមអាវ៉ាត់របស់គាត់ថាម៉េចគាត់ថារាប់តាំងពីអ្នកនាំពាក្យក្រសួងនេះក្រសួងនោះរាប់តាំងពីជាវាយខេត្តវាយអីអីណាកងទ័ពអង្គភាពនេះនោះសពបែបសពយ៉ាងទាំងអស់សូមបញ្ឈប់ការចេញញាត់ឆ្លើយតបជាមួយនឹងសេចក្តីថ្លែងការណ៍ផ្សេងផ្សេងរបស់សំរងស៊ីដើម្បីរុញឲ្យសំរងស៊ីនៅក្រៅកញ្ចប់នយោបាយបងប្អូនអាចខមមិនបានថាក្រៅកញ្ចប់នយោបាយយល់ដែរទេខ្ញុំយល់ពីបំណងរបស់នាយករដ្ឋមន្ត្រីអ្នកនយោបាយជើងចាស់ចេញមកឆ្ងាញ់មកគាត់ពេលណាដែលអស់លោកលោកស្រីជាមន្ត្រីតំណាងឲ្យបកឬមួយក៏តំណាងឲ្យរដ្ឋាភិបាលមានប្រតិកម្មជារឿយរឿយតំណាងឲ្យកងទ័ពនេះខ្លះតំណាងឲ្យនគរបាលនោះខ្លះតំណាងឲ្យអង្គភាពងោនេះកនោះពលនេះពលនោះប្រងព្រៀតស្មើនឹងបងប្អូនឲ្យតម្លៃទៅបុគ្គលសំរងស៊ីខ្ពស់ពេកហើយដូច្នេះឥឡូវនេះលោកប្រើអាវិធីហ្នឹងតែលោកអត់បានហាមឃាត់អង្គភពប្រាជ្ញយើងទេលោកអត់បានមកហាមឃាត់អរិញ្ញសេរីភាពនៃការវិភាគនយោបាយផ្សេងផ្សេងរបស់បងប្អូនអត់ទេបើពួកយើងណាពីពួកយើងមិនមែនជារដ្ឋាភិបាលយើងមិនមែនជាគណៈបកប្រជាជនដូច្នេះយើងមានសិទ្ធិនិយាយតែក្នុងនាមយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិប្រទេសនេះជាប្រទេសសេរីភាពបងប្អូនយល់ដែរអត់
ហើយឥឡូវបងប្អូនចាប់មើលមើលតើចាប់ពីម៉ោងនេះចាប់ពីស្អែកនេះតទៅតើមានប្រតិកម្មស្អីរបស់រដ្ឋឬមួយក៏របស់គណៈបកប្រជាជនតបជាមួយនឹងអាមសៀសំរងស៊ីអត់អញ្ចឹងអាមសៀសំរងស៊ីនឹងคลายទៅជាឆ្កែអាណាថាលើឆាកនយោបាយជាក់ជាមិនខានមកក្បាច់នេះខ្ញុំឯកភាព 100% លើយុទ្ធសាស្ត្រធ្វើឲ្យសំរងស៊ីរឹតតែឯកោហើយស្រែកហើយស្រែកមួយថ្ងៃឯងចេញសេចក្តីថ្លែងការណ៍10សេចក្តីថ្លែងការណ៍ស្រាច់តែគេមិនខ្វល់យល់តែអត់ចំណុចនេះអីឡើយយើងក៏ចាប់អារម្មណ៍លើចំណុចមួយទៀតនៃប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីលោកបានប្រើពាក្យថាលោកនឹងប្រឹងប្រែងធ្វើការកែតម្រង់ផ្ទៃក្នុងជាពិសេសគឺសេវាសាធារណៈដែលតកតងទៅនឹងជាមួយនឹងការរកស៊ីនាំចេញនាំចូលរបស់ស្រុកខ្មែរយើងបណ្ដាអ្នកវិនិយោគទុនទាំងឡាយក្រុមហ៊ុនទាំងឡាយត្រូវតែធ្វើម៉េចដើម្បីបង្កើនចំណូលពន្ធរដ្ឋឲ្យខ្ពស់ដើម្បីទប់ទល់ជាមួយនឹងការចំណាយផ្សេងផ្សេងហើយកាត់បន្ថយបន្ទុកចំណាយរបស់អ្នករស់ស៊ីតែចំណុចនេះពេលណាខ្ញុំលើកឡើងបងប្អូនត្រូវត្រៀមខ្លួនឲ្យហើយស្ដាប់ខ្ញុំណាបន្ទុកទាំងអស់ត្រូវធ្លាក់មកលើយើងទាំងអស់គ្នាដែលជាអ្នកបងពុនដែលជាប្រជាពលរដ្ឋទាំងឡាយទាំងពួងដែលមានកាតព្វកិច្ចបងពុនបងប្អូនណាកុំល្ងង់ណាការបងពុនទាំងឡាយរបស់អុកញ៉ាការបង់ពន្ធទាំងឡាយរបស់ថៅកែដោយលោកយុរ៉ាន់តៃហ៊ុនសែនគាត់លើកពីរឿងបញ្ហារដ្ឋរបស់អឺរ៉ុបយកពន្ធអង្គររបស់ខ្មែរអ្នកដែលរងគ្រោះពិតប្រាកដអ្នកដែលត្រូវការទិញអង្គររបស់ខ្មែរយកទៅស៊ីគឺជាអ្នករងគ្រោះគឺជាអ្នកត្រូវបន្ថែមថ្លៃទិញទៅលើអង្គរដែលគេយកពន្ធខ្ពស់ឃើញអត់គេថាគេច្បាច់កោខ្មែរក៏ប៉ុន្តែទៅលៀនដាក់ថ្លែពួកអាខ្មែរនៅអឺរ៉ុបដែលស៊ីអង្គរខ្មែរឯនោះទេយល់ចំណុចនេះអត់យ៉ាងណាមិញផ្ទុយមកវិញសម្រាប់បរិបត្តិស្រុកខ្មែរលោកនាយករដ្ឋមន្ត្រីលោកបាននិយាយមួយម៉ាត់ថាលោកហ៊ានធានាមិនខ្វះលុយបើកប្រាក់ខែឲ្យមន្ត្រីរាជការទេមានបងប្អូនបានឮដែរអត់គាត់ថាគាត់ធានាពីមួយឆ្នាំទៅមួយឆ្នាំគឺមិនខ្វះទេគ្រាន់តែប្រើប្រាស់លុយកយតែមួយមុខគ្រប់គ្រាន់ហើយអេលយអាដល់តែពេលដែលគាត់រំលឹករឿងឈ្មោះកយនេះឯងធ្វើឲ្យខ្ញុំនឹកឃើញថាកាលពីថ្ងៃទី12ខ្ញុំក៏បានរំលឹកជូនថាកយមានស្នាដៃដ៏ឧត្តុង្គឧត្តមហើយមួយខែលុយពុនរបស់កយបានបង់ចូលជួយរួមចំណែកក្នុងថងជាតិរបស់យើងបានដល់ទៅជាង200លានដុល្លារឯណោះមួយខែអញ្ចឹងមួយឆ្នាំប្រហែលទៅដូច្នេះលោកគិតថាគ្រាន់តែប្រាក់ពន្ធកយមួយគឺគ្រប់គ្រាន់ហើយហើយនៅពន្ធដាររបស់លោកកុងវិបុលពន្ធផ្ទៃក្នុងទៀតនៅចំណូលក្រៅពីពន្ធដទៃទៀត
ឃើញទេអញ្ចឹងវាអត់ខ្វះទេរឿងវិបត្តិសេដ្ឋកិច្ចនៅស្រុកខ្មែរមិនព្រួយបារម្ភឡើយក៏ប៉ុន្តែថ្ងៃនេះយើងជំពាក់ប្រិមិត្តពីរឿងបញ្ហាការធ្វើការកែតម្រង់កយមួយចំនួនថ្ងៃនេះខ្ញុំសូមលើកដើម្បីឲ្យបងប្អូនទាំងអស់គ្នាក៏ដូចជារាជការក៏ដូចជាប្រមុខរដ្ឋាភិបាលក៏ដូចជាសមីក្រសួងហិរញ្ញវត្ថុយើងចង់ជម្រាបជូនបងប្អូនចេះបើចង់បង្កើនប្រាក់ពន្ធគយឲ្យបានខ្ពស់យើងត្រូវដឹងអំពីចរិតរបស់គយគេប្រមូលពន្ធគេធ្វើការរបៀបម៉េចអូខេខ្ញុំចង់ជម្រាបដោយសង្ខេបពីព្រោះខ្ញុំហ៊ាននិយាយដោយសារខ្ញុំជាមនុស្សរស់នៅក្នុងអង្គភាពកយនេះតាំងពីមិនទាន់មានភារកិច្ចជាអ្នកប្រមូលពន្ធតាំងពី79មកទល់គ្នាតែខ្ញុំស្គាល់កលុកកលៀតនៃការងាររបស់កយអត់មាននរណាអាចមកកុហករូបខ្ញុំបានឡើយហើយអ្វីដែលខ្ញុំលើកគឺសុទ្ធតែជារឿងពិតទោះជាបច្ចុប្បន្នមានការកែតម្រង់មានការអភិវឌ្ឍមួយចំនួនរបស់កយក៏មិនអាចកន្លងក្របភ្នែករបស់ខ្ញុំតែឲ្យខ្ញុំនឹងមិនដឹងក៏មិនបានដែរខ្ញុំនៅតែតាមដានដឹងថាកយកំពុងតែធ្វើអីខ្លះទី1ខ្ញុំសុំនិយាយអំពីរឿងបញ្ហាតាមផ្លូវគោកការប្រមូលពន្ធនៅតាមផ្លូវគោកបងប្អូនសាកគិតមើលថាតើតាមផ្លូវជាតិរបស់កម្ពុជាយើងមានប្រមាណខ្សែក្នុងពេលនេះ8ខ្សែមែនទេផ្លូវជាតិលេខ1លេខ2លេខ3លេខ4លេខ5លេខ6និងលេខ7លេខ8មានដល់លេខ8មួយទៀតតែប្រៃវែងដល់អត់មានលេខ9ទេមែនទេធំ8ទេឬមួយមែនឬមួយក៏មិនមែនទី1ទម្រង់របៀបប្រមូលពន្ធរបស់កយទី1គេមានអង្គភាពមួយប្រចាំការគេហៅថាជាអង្គភាពដើមទីគឺកយប្រចាំនៅមាត់ច្រកជាប់ព្រំដែនថៃនឹងជាប់ព្រំដែនឡាវជាប់ព្រំដែនវៀតណាមតែម្ដងអានឹងគេហៅថាច្រកប្រមូលពន្ធដើមទីមុនគេបង្អស់ពួកនោះឯងអានឹងមួយទៅនៅតាមបណ្ដាច្រកនឹងវាមានច្រកផ្លូវតូចមានច្រកផ្លូវមធ្យមនិងមានច្រកផ្លូវជាតិធំខ្នាតអន្តរជាតិវាមានប៉ុស្តិ៍វាមានអាតាមឧទាហរណ៍ថាតាមផ្លូវជាតិលេខ7ឧទាហរណ៍កំពង់ចាមអីចឹងចុះអញ្ចឹងក្នុងកំពង់ចាមចេះហ្នឹងវាមានអាច្រកធំវាមានអាច្រកបន្ទាប់និងអាច្រករបៀងសិតតែមានប៉ុស្កយប្រចាំការទាំងអស់មាន9មានប្រាវិហារសឹងតែងអអានោះអត់មានប៉ុស្ព្រំដែននេះផ្លូវជាតិលេខ9នោះអត់មានប៉ុស្អនេះពោវាកាត់អរិញពីខេត្តមួយទៅខេត្តមួយឯងវាអត់ឆ្លងនេះទេបាទអរគុណដល់បានជម្រាបពីផ្លូវជាតិលេខ9មានបាទពីស្ទឹងត្រែងទៅព្រះវិហារតែមានតែ8ផ្លូវជាតិទេនៅចុងទីដើមទីខ្ញុំប្រើពាក្យថាដើមទីអញ្ចឹងបងប្អូននឹងមិនអីការបង់ពុននៅដើមទីគឺមិនបានបង់ពុនអស់ឡើយរងឯងតាំងពីដើមមកទល់រងឯងដោយសារតែនៅអ្នកនៅដើមទីទាំងអស់នោះបង់ពុនមិនអស់យល់ដែរទេចឹងប្រើពាក្យថាបង់ពុនមិនអស់ការបង់ពុនមិនអស់មិនត្រូវអាមួយមិនអស់អាមួយមិនត្រូវ
มันอ้อบานในท่าอุตีหอท่าตุ่มนิ่งนุเวียดับตาวតែគេបងពុនតែ2ឬ3តោនទេអានឹងគេហៅថាបងពុនមិនអស់យល់ដែរទេនៅមានរបៀបមួយទៀតគេហៅថាបងពុនខុសខុសយថាប្រភេទទំនិញប្រភេទដែលមានពុនថ្លៃគេកែច្នៃមកជាប្រភេទទំនិញដែលមានពុនថោកថោកអានឹងបាទរបៀបទៀតអញ្ចឹងវាមាន2របៀបនេះឯងអ្នកនៅដើមទីយកពុនមិនអស់ទើបធ្វើឲ្យអង្គភាពកយចាំបាច់ត្រូវរៀបចំសាខាកយមួយទៀតនៅតាមខេត្តឧទាហរណ៍ថានៅខេត្តកំពង់ចាមត្រូវមានកន្លែងត្រួតពិនិត្យមួយទៀតរបស់កយខេត្តកំពង់ចាមបណ្ដាខេត្តកំពង់ចាមឧទាហរណ៍មានប៉ុស3ឬ4ចំណុះឲ្យសាខាខេត្តកំពង់ចាមគ្រប់ច្រកទាំងអស់ត្រូវតែចូលមកជុំគ្នាផ្ដុំគ្នាមកកន្លែងនៅខេត្តកំពង់ចាមអញ្ចឹងគ្រប់ច្រកទាំងអស់នោះត្រូវចូលមកចុះហត្ថលេខាសញ្ញានៅទីកយទីរួមខេត្តកំពង់ចាមនឹងម្ដងទៀតបងប្អូនយល់ទេអត់តាមបាយអីគោលដៅរបស់គេគឺគេចង់និយាយថានិយាយពីគោលការណ៍ច្បាប់វិញគឺគេចង់ឲ្យពួកកយខេត្តហ្នឹងត្រួតពិនិត្យឡើងវិញម្ដងទៀតមើលថាតើការបងពុនពីដើមទីមកនោះវាគ្រប់ឬមិនក៏មិនគ្រប់ត្រឹមត្រូវឬមួយក៏ខុសយល់ដែរទេអាពីកលចាប់ផ្ដើមចេញពីខេត្តនោះមកកំពង់ចាមតម្រុំមកដល់ទីក្រុងភ្នំពេញត្រូវជួបជាមួយនឹងមួយក្រុមទៀតគេហៅថាក្រុមចល័តមជ្ឈិមដែលគេបោះទីតាំងនៅកណ្ដាលផ្លូវពិតមែនតែគ្មានបារះក៏ប៉ុន្តែកន្លែងនោះត្រូវចូលទៅឲ្យកយចល័តនៅតាមដងផ្លូវនោះពិនិត្យម្ដងទៀតអានេះខ្ញុំនិយាយពីគោលការណ៍គេដាក់ដើម្បីពិនិត្យថាតើអាដើមទីនោះវាបងគ្រប់ឬមិនគ្រប់អញ្ចឹងឥឡូវនេះខ្ញុំឃើញវាមាន3ហ៎3អង្គភាព3ដំណាក់ការត្រួតពិនិត្យគ្រាន់តែទុបពិនិត្យលើរថយន្តតែមួយឡានហ្នឹងឯងមួយគ្រឿងហ្នឹងឯងឬក៏មួយកុងតឺន័រហ្នឹងឯងឥឡូវនេះគឺថាពិនិត្យ3កន្លែងដើម្បីឲ្យវាមានភាពសុក្រិតគេបង្កើតកយ3កន្លែងហើយយល់ដែរទេឆ្លងផុតពីខេត្តកំពង់ចាមត្រូវចូលមកទីក្រុងភ្នំពេញខ្សែក្រវ៉ាត់ទីក្រុងភ្នំពេញទាំង8ផ្លូវជាតិចល័តមជ្ឈមចល័តកយមជ្ឈមគេបានរៀបចំបោះប៉ុស្តិ៍ទីតាំងរបស់គេគ្រប់ជ័យក្រុងភ្នំពេញទាំងអស់ទាំង8កន្លែងនឹងមួយទៀតមុនចូលភ្នំពេញដើម្បីទូតពិនិត្យកិច្ចការដដែលឡើងវិញ4ណាមួយដងពិនិត្យលើកុងតឺន័រតែមួយនឹង4ដងអូខេចាប់ផ្ដើមឆ្លងកាត់ប៉ុស្តិ៍កយដែលនៅព្រំដែនរិទ្ធធានីភ្នំពេញទាំង8ទាំង9កន្លែងហ្នឹងមកត្រូវឆ្លងកាត់ចូលមកដល់កណ្ដាលទីក្រុងភ្នំពេញត្រូវជួបជាមួយនឹងចល័តមួយទៀតគេហៅថារបស់រិទ្ធធានីភ្នំពេញមួយទៀតអានឹងចឹងទៅចូលបងលុយកន្លែងហ្នឹងទៀតកុងតឺន័រនោះទំនិញនោះរថយន្តនោះចូលមកដល់កណ្ដាលទីក្រុងភ្នំពេញត្រូវរងការត្រួតពិនិត្យរបស់កយខណ្ឌនៅមួយទៀតយល់ទេមួយខណ្ឌត្រូវមានកយខណ្ឌកយរាជធានីភ្នំពេញចំណុះទៅឲ្យ12ខណ្ឌ13ខណ្ឌ14ខណ្ឌដែលបង្កើតមានប្រហែលគឺមានកយប្រចាំការនៅតាមខណ្ឌនីមួយៗនឹងទៀត
ពួកនោះក៏មានភារកិច្ចត្រួតពិនិត្យលើតំណែងដដែលនោះវាឡើង6ដង6ដង6ដងតម្រាំចូលដល់ឃ្លាំងដែលផ្ទុកនេះខ្ញុំនិយាយតកយនៅបលិសេដ្ឋកិច្ចនៅកម្មគនត្រូលតាមស៊ីឲ្យរញាវទៀតដូច្នេះចូលដល់រឿងសំខាន់ទំនិញដែលបង់ពន្ធគ្រប់ចំនួនពីស្នាក់ការដើមទីនៅព្រំដែនទៅមិនរួចគ្នាអត់ចំណេញត្រូវតែទុកខ្លះលាក់ខ្លះបង់មិនគ្រប់និងបង់មិនត្រូវដើម្បីបន្សល់ទុកអាប្រាក់ទាំងអស់នោះរត់ការតាមអវ័យបណ្ដាស្នាក់ការទាំងឡាយដែលខ្ញុំជំរាបអំបញ្ញមិញ6 7កន្លែងកូនន េះហើយដែលធ្វើឲ្យវាបាត់ប្រាក់ពន្ធនេះហើយដែលធ្វើឲ្យវាបាត់ប្រាក់ពន្ធគ្រាន់តែដើម្បីត្រួតពិនិត្យថាតើបង់ពន្ធត្រឹមត្រូវត្រូវឆ្លងកាត់អង្គភាពកយដដែលដល់ទៅ6កលៈមែនឬមួយក៏មិនមែនបើសិនជាមានអ្នកណាដែលរឿងកយវាមានឆ្លើយមួយខ្ញុំឯងអ្នករស់ស៊ីក្នុងចំណោម1000អ្នកនេះតើមានអ្នករស់ស៊ីអ្នករត់ការអ្នកផ្លត់ដឹកទំនិញដែរទេតើអ្វីដែលខ្ញុំលើកត្រឹមត្រូវអត់ឬមួយក៏ជារឿងសំអុយឬមួយក៏ជារឿងបលើកឆ្លើយបងមានតែអត់អ្នកដែលមិនដឹងរឿងសុំកុំលូកមាត់ព្រោះរឿងនេះគឺជារឿងច្បាប់រឿងនេះបើអង្គភាពគយគេប្រដឹងខ្ញុំជាប់គុកហ่ะតែខ្ញុំសង្ឃឹមថាអត់បញ្ហាពីព្រោះខ្ញុំគ្រាន់តែចង់ឲ្យមានការកែតម្រង់ចំណុចនេះតើកបបីធ្វើម៉េចកបបីធ្វើម៉េចឥឡូវអមាញ់មិញនេះយើងនិយាយអំពីរឿងចំណងដ៏ស្កេចស្កាចំណងដ៏ស្កេចស្កាស់របស់អង្គភាពកយនិយាយឲ្យងាយស្ដាប់គេហៅថាចែកគ្នាស៊ីចែកគ្នាយកលុយរបស់ជាតិយកមកដាក់ហោប៉ៅរបៀបនេះបានអនុវត្តរាប់សិបឆ្នាំមកហើយដូច្នេះឥឡូវយើងរៀបរាប់ពីបញ្ហារួចចតាសវណ្ណឯងដោះស្រាយមិនមានយោបល់មិនចង់សំណូមពរអីវិធីតែមួយគត់ត្រូវតែរកវិធីធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកបងពុននៅដើមទីកយដែលបងពុននៅដើមទីម្ដងទៀតកយដែលបង់ពន្ធនៅដើមទីត្រូវតែបង់ឲ្យអស់បើសិនជានៅដើមទីកយបានបង់គ្រប់គ្រាន់ហើយអា5អា6អង្គភាពដែលនៅរាយប៉ាយតាមបណ្ដោយផ្លូវជាតិទាំងអស់នោះវានឹងត្រូវតែរំលាយចោលដោយចាំបាច់យល់ដែរទេកំឡាំងរាប់រយនាក់របស់មន្ត្រីកយបានត្រូវរាយប៉ាយនៅក្នុងផ្ទៃប្រទេសដូចខ្ញុំរៀបរាប់បាញ់មិញអញ្ចឹងហើយបានជាជាង1000នាក់គេស្រែកថានៅតែមិនគ្រប់ដោយសារតែការប្រើប្រាស់ដូចអ្វីដែលបានលើកបាញ់មិញអញ្ចឹងយើងធ្វើម៉េចគ្រាន់តែពង្រឹងពួកអាដើមទីអាមេកយនៅដើមទីនៅប៉ោយប៉ែតនៅបវត្តនៅភ្នំដិននៅតាណាទៀត
នៅកំពង់កសាំងនៅបាក់ដៃនៅណាទៀតនៅបោះម៉ូននៅកំពង់សោមនៅកោះកុងអឺណាសបាច់សបាច់រៀបរាប់មកសុំនិយាយពីរឿងពួកអានៅព្រំដែននោះត្រូវតែបងឲ្យអស់បងឲ្យអស់ហើយបងឲ្យត្រូវដូចខ្ញុំនិយាយខាងដើមវាមាន2មួយបងមិនអស់បរិមាណមួយទៀតបងខុសយថាប្រភេទតំណែងសិតតែជារបៀបកេងបន្លំប្រពន្ធរបស់រដ្ឋនេះរញ៉ៃរញ៉ៃបែបនេះហើយក៏គង់នៅតែបានមួយខែជាង200លានដុល្លារដែរចោះតម្រាំបើសិនជាធ្វើឲ្យត្រឹមត្រូវចឹងហើយបានជាអង្គប្រុសប្រាយរបស់យើងបាននិយាយថាបើអង្គភាពកយមួយធ្វើឲ្យបានត្រឹមត្រូវចំណូលថវិកាជាតិមិនមែនត្រឹមតែ200លានដុល្លារទេអាចហក់ឡើងដល់ទៅ400លានដុល្លារឯណោះក្នុងមួយឆ្នាំតែតើធ្វើម៉េចធ្វើម៉េចដើម្បីឲ្យអាកម្លាំងកយនៅឯដើមទីវាបងអស់ត្រូវប្រមូលកម្លាំងអានៅបដាក់គ្នាដូចខ្យល់នេះប្រមូលឯងយកទៅដាក់ព្រំដែនអស់ប្រមូលរើឲ្យអស់ពិនិត្យឲ្យអស់ធ្វើការបង់ពន្ធឲ្យបានត្រឹមត្រូវតែត្រូវដាក់ចាំងពីសង្គមណាមកគេមិនអាចចោលកយច្រឡាត់បានទេកយច្រឡាត់មានតាំងពីសម័យប្រាំងបកកើតមកគេអត់ទេគេអត់ចោលតែត្រូវមានតែមួយកន្លែងបានហើយកយច្រឡាត់នោះមានតែមួយកន្លែងបានហើយកុំអាយរាយប៉ាយច្រើនពេកពិនិត្យបើសិនជាឃើញមានការបង់ពន្ធមិនគ្រប់និងបង់ពន្ធខ្វះពីដើមទីអ្នកណាដែលសញ្ញេលើប្រតិវេទនោះបងប្អូនតែខ្ញុំនិយាយពាក្យប្រតិវេទបងប្អូនពិបាកយល់លិខិតប្រកាសបង់ពន្ធត្រូវមានមន្ត្រីកយចុះហត្ថលេខាបញ្ជាក់ថាខ្លួនបានត្រួតពិនិត្យតំណែងនោះត្រឹមត្រូវ 100% ហើយហើយក៏សញ្ញេខ្វោបដាក់ឈ្មោះពើយល់ដែរទេប៉ុណ្ណាមេកយណាស្នាក់ការណាបើសិនជាកយច្រឡាត់នៅទីក្រុងភ្នំពេញចាប់បានឃើញមានកំហុសយកឯងបកសាក់ឯងចោលដេញក្បាលឯងចេញបងប្អូនអាសត្វកយនេះទាំងគេទាំងខ្ញុំប្រកាសជារៀបចែកម្ដងទៀតបើកយច្រឡាត់នៅទីក្រុងភ្នំពេញគេហៅថាក្រុមកយច្រឡាត់មកឈឹមរកឃើញតែរកឃើញគេបងពីណីហ៎គេបងផាកឯងតែមិនត្រូវឲ្យអាកយនៅដើមទីរួចខ្លួនទេចំនួនខ្មោចនយោសោហោគាត់ធ្វើអញ្ចឹងចំនួនរដ្ឋកម្ពុជាខ្ញុំអ្នកនៅសញ្ញេទៅដើមទីលោតាខ្ញុំមានបញ្ហាគេចាប់បានថាទំនិញដែលខ្ញុំចុះហត្ថលេខាហ្នឹងពីដើមទីមកហើយត្រូវគេចាប់បានកុយច្រឡាត់គេចាប់បាននៅព្រំពេញខ្ញុំត្រូវគេយកមកប្រឈរជើងចោលតែមានកំហុសហើយយល់ទេតែធ្វើឲ្យតាំងតែលើចំណុចនេះខ្ញុំជឿថាធ្វើបានតែពេលណាបងពុនគ្រប់បែបនេះចុះពួកអាមន្ត្រីកយហ្នឹងវាបានអីច្រាស់ច្រំថាប្រាក់ខែវាស៊ីអត់គ្រប់ទេអូខេអាហ្នឹងក៏បីតែក្រសួងហិរញ្ញវត្ថុត្រូវមានរូបមន្តអ្វីមួយដើម្បីផ្ដល់អបិហាអគេហៅថាអបហាអបហានឹងគឺជាផ្លូវការទៅលើប្រាក់ពុនដែលអស់លោកលោកស្រីទាំងអស់គ្នាជាកយគ្រប់មាត់ច្រកទាំងអស់ខំប្រឹងរកឲ្យរត់បាននេះជូនវាប្រមាណ 0.01% អញ្ចឹងអញ្ចឹងឯងដើម្បីយកវាទៅចែកគ្នាជាប្រាក់រង្វាន់ជារួមវាអាចរកបានហើយតែប្រាក់ដែលចូលរត់នេះវានឹងហើមប៉ោងឡើងវានឹងហើមប៉ោងឡើងចឹងត្រូវធ្វើឲ្យបានគ្រប់ច្រក
hết ấy ban dương vậy tham pê na trọ na bằng thu đây ta mình tách vía nằng non khnía pluk tức pluk đấy tới chỗ đồng bà con vô nhau chụp bận chấm thoát phơi cái can đi chấm vô bộ này rosi về chả na cái hai thà chế bỏ chỗ coi chỗ na đại thu thu rồi lung viên nâng rớt nôm khá nha báo tập bỏ nông chẳng à bỏ xe tiết đó vì ớt miên ca nghe thơ vô xong vậy đi cái hai thà đánh thay tại mẹ đánh thay là nghe cứ đánh thay thao cái lại nát để băng bôn tiếp ô ti ho thà đây mà lan nữ có xin mong mà lan cho vào ô ti ho thà bỏ nông đần à thà bỏ nông đần à thà cái băng ơ thà mà bôn là la đây tay xếp tên nó kháng bỏ cái bông cái sang khai tà kèo đây cái thà ở đây hãy mà bỏ anh mà anh bao ngày tầm bảy giờ vậy viên non viên phục tức phục đấy cho mà cả bông cả sáng này bị đánh thay chứ cả đánh thay cho mình men đánh thay là ưng tầm bảy giờ dột lôi cho rạt đi bộ à đây anh thương mê coi là tam trọ năng việt rosi thương là biển chẳng tần đá môi kia đó là đá môi kia ni hơi chỉ ca làm bạc chẳng có bay từ thưa ở miền tầm la phiếp cướp cho tổ vì mình men chỉ lương nghi xuôi và man tê bằng phôn tại sầm khăn trâu tài hiên hiên a cắt hiên vẹt cắt thưa cái ca đi có bay tài cái nào làm trời có bay á anh chăm còn là gì đấy có bay trâu tài riệp chăm crom chấm bốc cách muối chia mình đó hà sơn dứt từ nia cá chia từ xe khăn ông là dạ bê mối khai rư con mà chăn nắm là mấy thật phương gì cá rằng đây mình men chịu coi té rum chấm lại thế thế á thì cá là cách từ lứa ca cai từ rồng đi thả táo snack ca na cái lại nát phơ ban và bàn thì rồi cái lại nát phơ ban là ó cái lại nát phơ ban mình ban là ó hay đi cá to đất non to đây vô làm thay tạm đồng đi cá to phải trăm ngày bao mình cần lôi nó làm tập mê tiếp nó ok à vậy được cho màn lượng bánh bánh đi vía lập bắt khá hỏi tại trong bánh chạy là nước bóng ôn sát tạc con trô á sát tạc trái ó á thà trong bàn chẳng á mê này à lấy xong xu bóng ôn sát bóng ôn trong bàn chẳng ấy thà trong bàn thôi chẳng lọ ông bơ bốc là lui là bỏ coi nắng nắng bạc như thắc bạc non thằng đi thắc bạc non mình bỏ thoi cái túi nhất bạc mà thắc trong bán này nẹm nẹt trong bán này lư như vậy trong bán này tay trong trong mình chạy bom pháo nè bom pháo dương thằng ông kia tre liên phe tre liên phe tay thương mạch bỏ dương trong bán cứ dương anh ấy đi nè đại tư ca pra tụm ninh thằng anh luôn và lất tập phong thằng anh luôn trâu tại bằng trâu tại cao anh đầm lại đầm bay ao thằng cái nó kỳ do tập bóng ai đó hướng về đâu cái này nè ta dương pro đại anh ai bui thốt dương tinh tại đập pram đà la đẹp bàn đó tập bay coi kỳ do pun là group ai luôn trời lang đó tới mà phải pram đà la rôm đại ọt bay chương toàn mà cu thlop tinh nó bỏ thay thlop tinh bẹ mùi mơn lôi khả mai tinh ban mùi cu tại bà kia dô bốn là biết ni bọn bốn trở tinh bì mơn dô không dây chăng ấy vô đó vì pro sắp ngày đi phải lật tập hòa rộp mơn mục bốn đại ban mùi khai chiên pi rồi liên đà là cho lòng thay vì ca chết đi cứ tùm ninh để nôm cho bị bò là tê mau bị cục trọ cục thức vít bằng
អស់ចូលមកស្រុកខ្មែររាប់ម៉ឺនមុខតំណែងដើម្បីតម្រូវការឲ្យយើងប្រើប្រាស់គ្រប់គ្រាន់លើទីផ្សារឥឡូវខ្ញុំនិយាយខាងដើមថាបងប្អូនសើចសប្បាយចិត្តណាតើបងប្អូនហ៊ានលះបង់ដែរអត់បងប្អូនកុំស្រែកចេះពេលនោះបងប្អូនកុំស្រែកថាទំនិញឡើងថ្លៃឲ្យសោះពេលនោះប្រាក់ខែមន្ត្រីរាជការក៏ឡើងឡើងបានមួយសន្លឹងរាល់ថ្ងៃហ្នឹងបាន200 300ឯងឡើង500ក៏បានដែររត់អត់ខ្វះលុយឯងរត់អត់ខ្វះលុយបើកឲ្យឯងអាហ្នឹងវាអញ្ចឹងណាយល់ទេខ្ញុំនិយាយនេះខ្ញុំនិយាយនេះក្នុងន័យសេដ្ឋកិច្ចដើម្បីឲ្យបងប្អូនពិចារណាមានតែខ្លាចនិយាយថាយេយើងយកទៅ EU មែនទេរឿងច្រើនណាស់តំណែងពីចិនតំណែងពីថៃតំណែងពីវៀតណាមតំណែងពីកូរ៉េតំណែងពីជប៉ុនតំណែងពីអាមេរិកតំណែងពីកាណាដាតំណែងពីអូស្ត្រាលីមកចាប់បងគ្រប់ច្រកគ្រប់លហកទាំងអស់យើងគឺជាក្រឡុកទីផ្សារពីព្រោះការផលិតការផលិតក្នុងស្រុករបស់យើងនៅមានកម្រិតដូចស្ដើងណាស់យើងផលិតរបស់របរយើងផលិតសម្ភារៈគេហៅថាឧបភោគបរិភោគសម្រាប់គុតគង់ប្រជាពលរដ្ឋខ្លួនឯងមិនគ្រប់គ្រាន់ទេទើបទីផ្សារបង្ខំចិត្តត្រូវតែនាំចូលដើម្បីឲ្យយើងប្រើប្រាស់យល់អត់ថោផ្កាក្រោយខ្នងយើងនេះអានេះនាំពីចិនមកឧបមាវាធ្លាប់រត់ពន្ធចូលមកវាលក់ឲ្យយើងបានយើងទិញបានត្រឹមតែតម្លៃ20,000រៀលទេយើងទិញបានតែថោមួយនេះក្រោយខ្នងនេះតែដល់តែពេលអនុវត្តពន្ធឲ្យបានត្រឹមត្រូវអាថោហ្នឹងវាមិនមែន20,000ទៀតទេណាវាត្រូវឡើង40,000យល់ដែរទេខ្ញុំបានរំលឹកបងប្អូនហើយថាច្បាច់កោចិនលានដាតខ្មែររដ្ឋយើងសប្តាហ៍ថ្ងៃនេះមិនតន់យកពុនឲ្យអស់ឲ្យត្រឹមត្រូវដោយសារតែចង់បន្ធូរអញ្ចឹងបន្ធូរឲ្យរកឲ្យរៀសមានមុនរដ្ឋសុខចិត្តក្រតែបើសិនជាចង់ឲ្យរដ្ឋមានរាជត្រូវក្រម្ដងរដ្ឋមិនអាចមានស្អីក្រៅតែពីយកលុយរាជយកទៅធ្វើរាជមានទេលើពិភពលោកនេះគឺអញ្ចឹងនៅអាមេរិកក៏ដោយនៅបារាំងក៏ដោយចក្រភពអង់គ្លេសក៏ដោយអាណាក៏ដោយរបៀបគ្រប់គ្រងរដ្ឋនឹងឯងត្រូវតែប្រមូលប្រាក់ពន្ធពីរាជដែលជាសមាជិកនៃរដ្ឋយកទៅធ្វើអ្នកមានអញ្ចឹងហើយបានជាពួកមហាអំណាចពេលណាវារឹបជន់កកពលរដ្ឋវាមិនអស់ចិត្តទេវាអត់គ្រប់គ្រាន់ទេអញ្ចឹងវាបោះដៃទៅធ្វើអាណានិគមដូចបារាំងមកគ្រប់គ្រងខ្មែរយើង100ឆ្នាំគឺដើម្បីអីដើម្បីប្រមូលប្រាក់ពន្ធពីពលរដ្ឋខ្មែរយកទៅចិញ្ចឹមរដ្ឋបារាំងគ្រប់គ្រងលើឥណ្ឌូចិនមានកម្ពុជាវៀតណាមឡាវជិត100ឆ្នាំ98ឆ្នាំគឺហេតុផលដើម្បីប្រាក់ពន្ធនេះឯងដើម្បីយកប្រាក់នេះទៅធ្វើសង្គ្រាមដើម្បីឲ្យរដ្ឋបារាំងនោះផលិតយន្តហោះផលិតបើកប្រាក់ខែឲ្យកងទ័ពធ្វើសង្គ្រាមលោកនេះយល់ពីរឿងអាតម្លៃនៃប្រាក់ពន្ធនេះដែរឬទេរដ្ឋយើងរាល់ថ្ងៃនេះខ្ញុំគិតថាលោកកំពុងតែមានចេតនាបន្ធូរបន្ថយឲ្យពួកយើងនេះបានធូរស្រាលសុខចិត្តទៅសុំជំនួយបរទេសមកបំពេញថែមសុខចិត្តធ្វើខ្លួនជាអ្នកក្រ
រាប់ឆ្នាំមកហើយដើម្បីអីដើម្បីឲ្យពួកយើងនេះវាមានលុយសល់លុយទិញឡានទិញម៉ូតូជិះសល់លុយធ្វើផ្ទះក្បឿងសល់លុយដូរពីគោទៅទិញគោយន្តទិញ tractor យល់ដែរទេសល់លុយការកូនសល់លុយធ្វើបុណ្យផ្កាធ្វើបុណ្យបច្ច័យ3បច្ច័យ4ធ្វើបុណ្យខួបកំណើតរដ្ឋសុខចិត្តក្រដើម្បីឲ្យរាជមានតែឥឡូវនេះបើធ្វើតាមអនុសាសន៍របស់អាតាសវណ្ណនេះរដ្ឋនឹងហើមប៉ោងរដ្ឋនឹងមានតែអ្នកដែលលៀនភ្នែកយើងអូខេខ្ញុំនិយាយក្នុងផ្លូវកណ្ដាលមួយប៉ិតប្រកាសមួយបងប្អូនយល់ដែរទេចំណុចនេះសំខាន់ណាស់បើឲ្យខ្ញុំរៀបរាប់បន្តវានឹងវែងឆ្ងាយនេះខ្ញុំមិននិយាយអានេះអមាញ់មិញនេះខ្ញុំនិយាយអំពីទុយោទុយោចូលទុយោបង្ហូរលុយចូលរត់វាធ្លុះធ្លាយរបៀបអញ្ចឹងវាធ្លុះធ្លាយរបៀបអញ្ចឹងនៅពេលណាដែលយើងទំនេរយើងនឹងនិយាយអំពីទុយោចំណាយអំបាញ់មិញខ្ញុំនិយាយទុយោចំណូលនៅមានអាចំណូលដែលមិនមែនពន្ធនៅមានអាចំណូលដែលពន្ធដារបោះកងវិបលនេះមួយទៀតអានឹងក៏ចឹងដែររឿងច្រើនណាស់យើងយកមិនទាន់អស់ទេបើយើងយកឲ្យអស់ខ្ញុំជឿថារត់នេះមិនខ្វះលុយចាយហើយឪម៉ែអាមេរិកឪម៉ែអឺរ៉ុបណាក៏យើងមិនខ្វល់ដែរអាហ្នឹងបើនិយាយពីរឿងចង់ម្ចាស់ការលើការរស់ខ្លួនឯងអានេះខ្ញុំនិយាយនេះអានដឡំទៅតាមអ្វីដែលលោកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍ទេថាយើងត្រូវប្រឹងងើបឡើងបើងើបគឺមាណកោនេះត្រូវតែងើបយើងត្រូវតែហ៊ានលះបង់បរិច្ចាគបង់ពុនឲ្យរត់ដែរអត់ហ៊ានដែរអត់បើតាមច្បាប់របស់ខ្ញុំយើងអត់ត្រូវរៀបរែកយើងអត់ត្រូវរៀបរែកយើងមិនត្រូវស្រែកថាតំណែងឡើងថ្លៃទេពេលនោះទាំងប្រាក់ខែកម្មករតោះវានឹងឡើងព្រមគ្នាពោះអានឹងចឹងបើមិនឡើងចឹងហូបមិនគ្រប់ហូបមិនគ្រប់ពូតម្លៃហើយជំរាបបងប្អូនមួយទៀតពេលណាទំនិញដែលនាំចូលពីបរទេសមកលក់លើទីផ្សារបងពុនត្រឹមត្រូវគឺវានឹងឡើងថ្លៃពេលណាទំនិញបរទេសឡើងតម្លៃលើទីផ្សារស្រុកខ្មែរវានឹងធ្វើឲ្យអាផលិតករនេះផលិតកម្មក្នុងស្រុកនេះផលិតផលក្នុងស្រុកនេះមានឱកាសប្រណាំងប្រជែងប្រកួតប្រជែងជាមួយនឹងផលិតផលរបស់បរទេសបងប្អូនយល់ទេអត់កុយវាមានភារកិច្ចចឹងតែកន្លងមកយើងធ្វើអត់បានទទួលស្គាល់យើងធ្វើអត់បានយើងតែងនឹកឃើញថានឹងបន្ទោសដល់រដ្ឋតែអ្វីដែលរដ្ឋកន្លងមកមានការខ្វះចន្លោះគឺយើងជាអ្នកទទួលផលអាមន្ត្រីកុយនឹងក៏វាសល់លុយពុកលុយនឹងក៏បច្ច្រើនដែរអានឹងគៀបកវាចុះមូលដ្ឋានមុខអីណាអញ្ចឹងទៅមួយឆ្នាំអស់ហើយឯង4 10 20ម៉ឺនដុល្លារអានឹងជារឿងមួយផ្សេងតែយើងគឺជាអ្នកមានបន្ទុកបង់ពុនតែប៉ុណ្្នឹងទេថ្ងៃនេះខ្ញុំសុំមានយោបល់ប៉ុណ្្នឹងតកតងទៅនឹងអ្វីទៅដែលហៅថាវិធីដើម្បីរកប្រាក់ខ្ញុំចង់ដឹងពីយបល់ប្រិយមិត្តតើប្រិយមិត្តសុខចិត្តប្រើប្រាស់តំណែងថ្លៃដែរអត់តំណែងឡើងថ្លៃប្រាក់ខែក៏ឡើងថ្លៃដូចជាបានរៀបរាប់ធ្វើការប្រៀបធៀបមួយបងប្អូនអញ្ចឹងប្រាក់ខែកម្មករនៅស្រុកខ្មែរ200ដុល្លារស្មើនឹង2000ដុល្លារនៅអាមេរិកអាណាមជឿហើយ
tại khi nhóm miền Nam nè việc khai cam mà coi dương ngọn ngay á bạn chầm nô lui bò dương trong ngọc bao dương ngọn ngay pi rồi từ lá đấy nó sọc mày tại sao mà nó bỏ đây nó làm rich đẹp rô bán pi pon từ lá tất thảm chưa ắt bị cái đấy muốn trong ban riêng mình rớt à bởi trong ban riêng mình rớt thơ tam sti lỏ ngay đằng tới anh đang chẳng anh đang dương thú ấy dương thú ra đấy anh đang chẳng mà bỏ nè nhóm tập đó bên na dương đó phía bên chị miền dương có bay bằng hai thì phía à bên chị miền phòng nị chia trả rắc là bọn ông phục vụ dường vô đại tề hay bà trong ban chỗ ná chưa cho sốc chất ao tay bầm bắt phục vụ lôi bàn miền ấy viết miền bạ tề chắc bắt được không đại dường ta ba đây có anh ta tha dương thơ rừng thơ hai bà dương thơ mình bên mà nút mà rồi pi rồi nè là thơ thế mà nút đắp vào môi liên nè rùm khi thơ ok bà mở tay play mất hai chưa liên bài à.